មិនធម្មតាអោស្គុនកញ្ញាជ្រងប្អូនស្រីឲ្យខ្លាយជាថកែពិតជាមិនធម្មតាមែនមិនមែនត្រឹមតែជោគជ័យខ្លួនឯងប៉ុណ្ណោះទេតារាចម្រៀងអោស្គុនកញ្ញាក៏ចង់ឲ្យប្អូនស្រីរបស់នាងបានជោគជ័យដូចជារូបនាងអញ្ចឹងដែរជាក់ស្ដែងកាលពីព្រឹកថ្ងៃពុធទី15ខែមករានេះតាមបណ្ដោយផ្លូវ2004គេឃើញវត្តមានតារាប្រុសស្រីល្បីៗជាច្រើនដួងបានចូលរួមអបអរសាទរការបើកសម្ពោធហាងតែគុជសាខាទី11ទល់មុខឈៀងនឹងសាលាអន្តរជាតិ CIA ដែលជាសាខាថ្មីក្រោមការគ្រប់គ្រងរបស់កញ្ញាអោកសុគន្ធនាដែលត្រូវជាប្អូនស្រីរបស់តារាចម្រៀងលំដាប់ប្រទេសគឺអ្នកនាងអោកសុគន្ធកញ្ញាអ្នកម្ដាយវ័យក្មេងអោកសុគន្ធកញ្ញាបានប្រាប់ថាថ្មីត្បិតតែពេលប្អូនស្រីចេញរកស៊ីបង្កើតមុខរបរផ្ទាល់ខ្លួនដែលធ្វើឲ្យមានភាពរវល់បែបនេះក៏ដូចជានឹងកាត់បន្ថយការងារជាច្រើនដែលនាងធ្លាប់មានប្អូនស្រីជាជំនួយការជាយូរមកហើយគឺមានភាពលំបាកបន្តិចក្តីក៏ប៉ុន្តែនាងពេញចិត្តនៅការសម្រេចចិត្តរកស៊ីបែបនេះដូច្នេះហើយអោកសុគន្ធកញ្ញាអាចរកអ្នកជំនួសផ្សេងទៀតដែលអាចធ្វើកិច្ចការជំនួសកន្លែងប្អូនស្រីដែលធ្លាប់ជាជំនួយការពិសេសរបស់នាងមិនថាការលើកទឹកចិត្តជំរុញបន្ថែមនិងត្រួសត្រាយផ្លូវសម្រាប់ប្អូនស្រីជាទីស្រឡាញ់តែប៉ុណ្ណឹងទេតារាចម្រៀងដែលមានប្រជាប្រិយភាពរូបនេះក៏បានជំនួយជាថវិកាបន្ថែមទៀតសម្រាប់អាជីវកម្មដែលទើបតែសម្ពោធនាព្រឹកថ្ងៃទី15ខែមករានេះផងដែរប្អូនស្រីរបស់អោកសុគន្ធកញ្ញាគឺកញ្ញាអោកសុគន្ធនាបានបញ្ជាក់ថាពីមុនមកគឺនាងមិនធ្លាប់រកស៊ីនោះទេគឺគ្រាន់តែជួយមើលការខុសត្រូវលើមុខរបរម្ដាយកន្លងមកក៏ដូចជាធ្វើជាជំនួយការផ្ទាល់ខ្លួនរបស់បងស្រីនេះគឺជាលើកដំបូងដែលនាងហ៊ានសម្រេចចិត្តចេញរកស៊ីក៏ព្រោះមានការជំរុញលើកទឹកចិត្តពីបងស្រីនិងបងថ្លៃព្រមទាំងការជ្រោមជ្រែងថវិកាទៀតផងអោកសុគន្ធនាបានបន្តទៀតថាដើមទុននៅក្នុងការបើកហាងអានឆានេះគឺចំណាយអស់ចិត្ត $50,000នៅក្នុងនោះគឺមានការជួយពីបងស្រីរបស់នាងគឺអោកសុគន្ធកញ្ញាផងដែរមូលហេតុដែលនាងសម្រេចចិត្តបើកហាងនេះដោយសារតែនាងស្រឡាញ់និងចូលចិត្ត brand អានឆាដែលជា brand របស់កូនខ្មែរសុទ្ធសាធសិល្បករសិល្បករនីដែលបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតចូលរួមនៅក្នុងពិធីសម្ពោធហាងរបស់ប្អូនស្រីអោកសុគន្ធកញ្ញាម្នាក់ៗគឺសុទ្ធតែបានជូនពរនាងឲ្យជោគជ័យនៅក្នុងការរកស៊ីត្បិតតែរវល់នៅក្នុងការមើលហាងក្តីក៏ប៉ុន្តែកញ្ញាអោកសុគន្ធនាគឺនៅតែបន្តជួយមើលការខុសត្រូវបងស្រីរបស់ខ្លួនដូចជាពេលមុនដដែលចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងចាអ្នកនាងអោកសុគន្ធកញ្ញាចាឃើញថាមិនត្រឹមតែចាជោគជ័យតែខ្លួនឯងតែប៉ុណ្ណោះទេចាក៏បានជួយជ្រោមជ្រែងត្រួសត្រាយផ្លូវប្អូនស្រីចាដើម្បីឲ្យប្អូនស្រីចេញរកស៊ីចាក៏ដូចជាជំនួយជាថវិកាទៀតនៅក្នុងការចាបើកហាងតែគុជមួយចាគឺ brand អានឆាជា brand មួយដែលល្បីនិងពេញនិយមខ្លាំងមែនទែនចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយចា៎នេះខ្ញុំសូមបង្រាយរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2វិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀត
ចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងកញ្ញាអ៊ីវ៉ាលោកធ្វើកែនៅតែតាមស្អិតគ្រប់ជំហានជារឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលខ្លាំងនៅពេលដែលកញ្ញាអ៊ីវ៉ាទៅច្រៀងកម្មវិធីនៅទីណាថត MV នៅកន្លែងណាឬក៏ចូលរួមមង្គលការនៅណានៅត្រង់ណាគឺលោកធ្វើកែក្លឹបនឹងហាងបញ្ចាំនៅក្រុងសៀមរាបដឹងគ្រប់សកម្មភាពស្រីស្អាតនេះទាំងអស់តែម្ដងតើហេតុអ្វីបានជាលោកធ្វើកែដឹងគ្រប់យ៉ាងពីអ៊ីវ៉ាបែបនេះឬមួយក៏លោកមានមនុស្សសម្ងាត់ឲ្យតាមដានស្រីស្អាតរូបនេះជាតាមព័ត៌មានគួរឲ្យទុកចិត្តបានបង្ហើបឲ្យដឹងថាពេលដែលកញ្ញាអ៊ីវ៉ាថតខារ៉ាអូខេនៅហាងណាមួយគឺលោកថកែបានបើកឡានទៅក្បែរហាងនោះប៉ុន្តែមិនឲ្យតារាចម្រៀង Sunday រូបនេះដឹងថាលោកមានមុខក្បែរកន្លែងនោះឡើយទោះបីជាយ៉ាងណាអ្វីដែលប្លែកនោះកញ្ញាអ៊ីវ៉ាលែងត្រូវបានលោកថកែនោះតាមហួងហែងដូចជាពេលមុនទៀតហើយដូចជានាងអាចថតសម្ដែងជាមួយតារាប្រុសណាក៏បានហើយចង់លេងក្បាច់រាំយ៉ាងម៉េចក៏បានដែរគឺតាមចិត្តចង់ដែលខុសពីមុនដូចជាមេឃនឹងដីអញ្ចឹងក៏ព្រោះថាអំឡុងពេលដែលនាងភ្ជាប់ស្នេហ៍ជាមួយលោកថៅកែក្លឹបនោះកញ្ញាអ៊ីវ៉ាមិនហ៊ានថតសម្ដែងឬក៏លេងក្បាច់រាំជាដាច់ខាតប្រសិនបើនាងគ្មានការអនុញ្ញាតពីលោកថៅកែចាតាមរយៈការឲ្យគេតាមដានពីអ៊ីវ៉ាគ្រប់ជំហាននេះបញ្ជាក់ថាតារាចម្រៀង Sunday រូបនេះគឺនៅតែត្រូវបានលោកធ្វើកែតាមស្នេហ៍ដូចជាពេលមុនដដែលគឺមិនបោះបង់ចោលបំណងលោកចង់រៀបការជាមួយនឹងតារាសាច់សខ្ចីរូបនេះឡើយក៏ប៉ុន្តែកញ្ញាអ៊ីវ៉ាវិញគឺកាន់តែប្រងើយកន្តើយបែរខ្នងដាក់លោកធ្វើកែខ្លាំងឡើងខ្លាំងឡើងរហូតចុងក្រោយនាងព្យាយាមគេចមុខពីលោកធ្វើកែតែម្ដងកញ្ញាអ៊ីវ៉ាធ្លាប់ប្រាប់ទៅយកព័ត៌មានយើងថានាងមិនដែលបានភ្ជាប់ពាក្យជាមួយនឹងលោកថកែនៅសៀមរាបនោះទេហើយពេលនេះក៏គ្មានអីតាក់ទងគ្នាទៀតដែរគឺចប់អស់ទៅហើយទោះបីជាយ៉ាងណានាងថាគូព្រេងគឺមើលមិនដឹងទេហើយបើថ្ងៃណាមួយដល់គូហើយទោះប្រឹងប្រកែកយ៉ាងណាក៏ទៅមិនរួចដែរកញ្ញាអ៊ីវ៉ាមានអាយុ24ឆ្នាំហើយនៅពេលនេះនាងថាឃើញគេមានគូនាងក៏ចង់មានគូដូចគេដែរក៏ប៉ុន្តែនាងថានាងនៅក្មេងនៅឡើយហើយអាចប្រើពេលវេលាជាច្រើនឆ្នាំទៀតទើបគិតគូរឿងរៀបការដូចជារៀមច្បងក៏ព្រោះថាពេលនេះនាងចង់ផ្ដោតលើអាជីពចម្រៀងច្រើនជាងស្នេហាក៏ប៉ុន្តែលោកអ៊ូវ៉ាវដែលជាឪពុករបស់កញ្ញាអ៊ីវ៉ាវិញថាលោកចង់ឲ្យកូនស្រីរៀបការដោយមិនខ្លាចធ្លាក់កូននោះទេក៏ព្រោះបើបានកូនប្រសាទៅលោកមិនចាំបាច់បើកឡានជូនកូនស្រីទៅជ្រៀងគ្រប់ខេត្តក្រុងដូចជាពេលនេះទៀតឡើយលោកក៏បានបន្ថែមបញ្ជាក់ទៀតថាលោកផ្ដល់សិទ្ធឲ្យអ៊ីវ៉ាជ្រើសយកប្តីដោយខ្លួនឯង 60% ចំណែកលោកសុំតែ 40% ទេសម្រាប់ចិត្តតាមក្រោយកូនស្រីយ៉ាងណាកញ្ញាអ៊ីវ៉ាថានាងត្រូវការស្វែងយល់បុរសណាម្នាក់ឲ្យបានច្បាស់លាស់ជាមុនសិនទើបគិតគូររៀបការតាមក្រោយក៏ប៉ុន្តែនាងមិនចង់រៀបការឆាប់ឆាប់នេះទេក៏ព្រោះតែមិនទាន់ចង់បានប្តីនាងថាចង់មានមុខរបររឹងមាំមួយក្រៅពីសិល្បៈខណៈដែលពេលនេះនាងមានហាងលក់សម្លៀកបំពាក់មួយនៅស្រុកកំណើតឯខេត្តកំពង់ស្ពឺនិងកំពុងតែសម្លឹងមើលមុខរបរផ្សេងមួយទៀត
កញ្ញាអ៊ីវ៉ានិងខ្លាយជានារីដែលរស់នៅលើគំនរទ្របមហាសាជាជាមិនខានប្រសិនបើនាងព្រមផ្សះផ្សាស្នេហ៍ជាមួយនឹងប្អូនប្រុសមន្ត្រីធំផ្កាយ2ហើយពេលនោះគំថាឡើយតែនាងចង់ពង្រឹងហាងកៅអៅទោះបីជាចង់ពង្រីកបើក្លឹបនិងហាងបញ្ចាំពេញរាជធានីភ្នំពេញក៏លោកថៅកែផ្គាប់ចិត្តនាងគ្រប់យ៉ាងបានដែរចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតាក់ទងទៅនឹងកញ្ញាអ៊ីវ៉ាចាក៏បានដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមនាំរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី3នេះគឺតាក់ទងទៅនឹងតួឯកស្រីក្នុងរឿងទុំទាវមកខ្មែរលើកនេះទៅដើរលេងទឹកដីអង្គរមុនគេអ្នកនាងដាញ់ម៉ូនីកាដែលប្រិយមិត្តភាគច្រើននៅចងចាំកាយវិការដ៏ប៉ិនប្រសប់សម្ដែងនៅក្នុងខ្សែភាពយន្តខ្មែរដ៏ល្បីគឺរឿងទុំទាវនោះបានជាយន្តហោះមកលេងទឹកដីកំណើតមួយរយៈខណៈដែលនាងបានរៀបការកសាងគ្រួសារជាមួយនឹងស្វាមីនិងទៅរស់នៅបរទេសអស់រយៈពេលជាច្រើនឆ្នាំមកហើយធ្វើដំណើរមកលេងទឹកដីប្រទេសកំណើតលើកនេះតួអង្គនាងទាវខាងលើគឺបាននាំក្រុមគ្រួសារទៅលេងទឹកដីអង្គរដែលជាទឹកដីអច្ឆរិយៈដ៏ប្រពៃរបស់ខ្មែរយើងមុនគេដើម្បីជួបជុំសាច់ញាតិបងប្អូននិងបង្កើនភាពស្និទ្ធស្នាលរវាងគ្នាផងក៏ព្រោះតែនាងបានចាក់ចេញទៅរស់នៅក្រៅប្រទេសជាច្រើនឆ្នាំមកហើយតែយ៉ាងណាដាញ់ម៉ូនីកាមិនបាននាំស្វាមីជាទីស្រឡាញ់មកដើរលេងកំសាន្តសាងអនុស្សាវរីយ៍ជាមួយគ្នានោះទេគឺនាងយកតែកូនមកជាមួយតែប៉ុណ្ណោះដោយឡែកបើងាកទៅមើលរូបសម្ផស្សរបស់អ្នកម្ដាយសម័យថ្មីរូបនេះវិញគឺពិតជានៅតែស្រស់ស្អាតសមសួនសាច់ឈាមស្រស់ថ្លារាងរៅស្រឡូនស្អាតផ្លឹងមិនចាញ់កាលពីមុនដដែលចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3ចុងក្រោយនេះគឺតាក់ទងទៅនឹងអ្នកនាងដាញ់ម៉ូនីកាចាដែលជាតួឯកស្រីនៅក្នុងរឿងទុំទាវចាគឺនាងបានចាំមកលេងស្រុកកំណើតលើកនេះគឺបានទៅដើរលេងនៅទឹកដីអង្គរមុនគេតែម្ដងចាក៏ព្រោះតែនឹករលឹកស្រុកកំណើតចាដោយសារតែអ្នកនាងដាញ់ម៉ូនីកាគឺចាប់ពេលដែលរៀបការហើយគឺបានទៅរស់នៅតាមស្វាមីនៅបរទេសអរិយាពេលជាច្រើនឆ្នាំមកហើយចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែនិយមចាតាមដានសម្ដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel របស់នាងខ្ញុំផងដែរចា៎ខណៈនេះនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា